ចូលដល់គូចុងក្រោយបងប្អូនបាទមករាគុណខ្មែរប៉ះក្នុងអេរ៉ង់បងអាប៊ូបាទអរគុណបាទចឹងឥឡូវនេះខ្ញុំបានសូមប្រកួតរួមគ្នាបន្តជួបដល់លោកអ្នកដែលដែលជាគុណប្រងការប្រកួតរួមបាទនេះគឺអាប៊ូលហ្វូបាទប៊ូលហ្វូនេះមកពីប្រទេសអេរ៉ង់បងប្អូនបាទប៉ះកីឡាករកម្ពុជាយើងមកគល់ខៀវគឺបាទមករាគុណខ្មែរបងប្អូនបាទហើយនេះកីឡាករទាំងពីរកំពុងតែថ្វាយបង្គំគ្រូបងប្អូនHari ini terima kasih dari jurnal Pemadam Sehat dan Seberang Guru Seberang Wajib Makalakun kemarin dengan Hongkram ada pemain Momat Hongkram Kekuatan melawan pemain Dong Siap Kalsam Cak pemain Smart Perang Dua itu selong sang sedang Ibu Cendera dengan Kuajan Nah, sudah kenal Bung Wisnai Sekat mencari kami bersekaya oleh Republik dan saya menunggu dia dekat wakatan berlakon kemarin dokter berubah berjumpa sejak dia menunggu dia Abu Fol bertemu dia kajuk tak pemain pemain jemput kayak kapal sini aku muat pun dan sini aku muat jemput di belakang orang mobil orang Nah, negara Tuhan ini baru cumi đấyคือการชื่อจะเป็นแค่นั้นเอาบทประกอบปราการรอมาแน่เลยตัวนี้สมกับชื่อบทอุจุการครับตัวนี้นะครับต้องดูว่าตัวนี้อะไรอย่างนี้นะครับเราเชื่อกันเราเชื่อបាទកីឡាករទាំងពីរស្ដាប់ការបាទរៀបរាប់ពីញ៉ាកដាលបងបាទហាមកែងហាមពីក្រោយបាទពីក្រោយហ្នឹងអត់បានទេបងបាទសូមចាប់កណ្ដាលនេះការប្រកួតរវាងបាទកីឡាករមង្គលក្រហមកម្ពុជាគឺមករាគុណខ្មែរប៉ះនឹងកីឡាករមកពីប្រទេសបាទអ៊ីរ៉ង់បងប្អូនបាទទឹកទី1នេះក៏បានលើកបង្ហាញហើយបងប្អូនបាទទឹកទី1 round 1ហ្នឹងបងប្អូនបាទ round 1បាទត្រៀមបងប្អូនបាទមករាគុណខ្មែរកំពុងតែបាទចាំត្រៀមប្រកួត Yes, sir, the secondខ្មែរគូទី5គឺជាគូអន្តរជាតិមកពីកម្ពុជាអ៊ីរ៉ង់ទឹកទី1មិត្តភាពកម្ពុជាប៉ះអេរ៉ង់បងប្អូនประมาณที่ผมพูดต้นเรื่องราวมันอยากแจ้งกับว่าอะไรโอ้ยต้นเรื่องเรื่องใหญ่กว่าตัวฟิวยืนได้แพ้ด้วยมาฟิวต้นเรื่องเรื่องอ๋อมาต้นเรื่องมาฟิวใหญ่มาฟิวរាប់ហើយតាមនឹងយ៉ាងណាទេគឺថាគាត់ខឹងមែនទេបាទគាត់ថាគាត់មិនគួរណាបាទញ៉ាកដារាប់ទេបងប្អូនបាទគាត់តាមគាត់ខឹងណាស់ខ្លួនឯងបាទគាត់ថាវិញដៃរបស់វាមិនលឿនទុកឯងកើតបាទវាមិនកើតដាក់ជាប់ជុំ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 ផងជុំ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 តែទុកវាโอ้ยนะครับที่1ที่2 2 3 4 5 6 6 7 8 9 10ញ៉ាក្រាមជប់ការប្រកួតបាត់ទៅហើយបងប្អូនបាទ
បាទចឹងជ័យជំនះគឺបាទទៅលើកីឡាករបងប្អូនមកកណាគុណខ្មែរបងប្អូនបាទ យើងក៏ចាត់តែឲ្យចំណាយគ្នាក្នុង2គូ10ទឹក